ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះយើងនឹងលើកយកវគ្គដែលសៀមបានវាយកបន្ទាយលង្វែកបាននៅក្នុងរជ្ជកាលព្រះបាទសត្ថាទី1ឥឡូវនេះសូមអញ្ជើញពុកម៉ែបងប្អូនតាមដានស្ដាប់ទាំងអស់គ្នាព្រះបាទសត្ថាទី1ព្រះអង្គត្រូវជាព្រះរាជបុត្ររបស់ព្រះបាទបរមិន្ទរាជាឬព្រះបាទបរមរាជាហើយព្រះអង្គទ្រង់បានគ្រងរាជនៅឆ្នាំ1567ទៅដល់ឆ្នាំ1574នៅពេលដែលព្រះវរបិតារបស់ព្រះអង្គទ្រង់សុគតទៅក្នុងរជ្ជកាលរបស់ព្រះអង្គខាងនយោបាយមានការឆ្កងឆ្កងធំធំពីរ1គឺការជួយសៀមក្នុងការវាយភូមាទី2គឺការដែលព្រះអង្គដាក់រាជដើម្បីប្រជាបុត្រដែលមានប្រជជនតិចពេកកាលនោះប្រទេសសៀមត្រូវពួកភូមាចូលរាតត្បាតសៀមក៏សូមឲ្យខ្មែរជួយព្រះបាទសត្ថាទី1ព្រះអង្គបានចាត់ព្រះស្រីសូរិយោពណ៌ដែលមានព្រះរាជនីតិជាព្រះឧបរាជនិងជាព្រះអនុជរបស់ព្រះអង្គផងឲ្យលើកទ័ពទៅជួយសៀមច្បាំងបានជោគជ័យលើភូមាហើយសៀមមិនត្រឹមតែមិនអគុណនឹងជំនួយរបស់ខ្មែរហើយស្ដេចសៀមបែរជាហ៊ានប្រមាថមើលងាយព្រះឧបរាជព្រះស្រីសូរិយោពណ៌ទុកដូចជាស្ដេចចំណុះដូច្នេះទើបដល់ក្រោយមកមិនយូរប៉ុន្មានសៀមត្រូវភូមិវាយម្ដងទៀតខ្មែរក៏បានឆ្លៀតក្នុងឱកាសនោះលើកទ័ពវាយសៀមក្នុងខេត្តខ្លះនៅក្នុងឆ្នាំ1574ព្រះបាទសត្ថាទី1ព្រះអង្គដាក់រាជដើម្បីព្រះរាជបុត្ររបស់ព្រះអង្គដែលឡើងគ្រងរាជទ្រង់ប្រណិមថាព្រះបាទជ័យជេដ្ឋាទី1ឬព្រះបាទជ័យជេស្ដាដែលសោយរាជនៅឆ្នាំ1574ដល់ឆ្នាំ1593ហើយដែលព្រះអង្គមានប្រជជនត្រឹមតែ10វស្សាតែប៉ុណ្ណោះការដាក់រាជរបស់ព្រះអង្គនេះបានបង្កើតឲ្យមានការមិនពេញចិត្តយ៉ាងច្រើនក្នុងចំណោមនាម៉ឺនសពមុខមន្ត្រីនៅឆ្នាំ1576រដ្ឋាភិបាលសៀមចូលមកយកខេត្តកូរ៉ាតនិងចាន់បូទៅកាន់កាប់វិញនៅឆ្នាំ1581ស្ដេចសៀមព្រះចៅនរេសួនបានបញ្ជូនទ័ពយ៉ាងសម្បើមមកវាយខ្មែរមានចំនួន150,000នាក់ដំរី800សេះ1850ទ័ពសៀមចូលមកដល់ខេត្តបាត់ដំបងពោធិ៍សាត់អង្គររលាប្អៀនិងបរិបូរកំពង់ឆ្នាំងតែកាលនោះព្រះមហាក្សត្រខ្មែរព្រះបាទប្រជ័យជេដ្ឋាធិរាជព្រះអង្គបានវាយកំចាត់សៀមឲ្យថយទៅវិញបាន
មកដល់ក្នុងឆ្នាំ1593សៀមបានលើកទ័ពមកម្ដងទៀតវាយខាងកំពង់ស្វាយនិងខាងទន្លេសាបហើយទីបំផុតយកបានលង្វែកនៅពេលនោះដែរព្រះសត្ថានិងព្រះបាទជ័យជេដ្ឋាទី1ស្ដេចទ្រង់ភៀសព្រះអង្គទៅខាងស្ទឹងត្រែងហើយសុគតនៅទីនោះទៅចំណែកព្រះបាទព្រះស្រីសូរយោពណ៌តែជាព្រះឧបរាជនិងព្រះញាតិវង្សឯទៀតត្រូវសៀមនាំទៅកាន់ប្រទេសសៀមមនុស្សប្រមាណ 90,000 នាក់ក៏ត្រូវសៀមចាប់ធ្វើជាឈ្លើយសឹកឯក្បួនខ្នាតឯកសារផ្សេងផ្សេងជាច្រើនទៀតក៏ត្រូវបានសៀមប្រមូលយកទៅទាំងអស់នៅពេលនោះមានក្សត្រមួយអង្គព្រះនាមថារាមាជើងព្រៃដែលកេណ្ឌទ័ពទៅវាយសៀមនៅលង្វែកយ៉ាងអង្អាចក្រៃលែងហើយព្រះអង្គទ្រង់គ្រងរាជនៅឆ្នាំ1594ទៅដល់ឆ្នាំ1596ព្រះអង្គបានសម្លាប់មេទ័ពសៀមនិងបំផ្លាញឲ្យវិនាសអស់ពលប្រមាណ 20,000 នាក់បន្ទាប់ពីបានជោគជ័យព្រះអង្គឡើងគ្រងរាជហើយទៅគង់នៅស្រីសន្ធរបន្ទាប់មកជនជាតិព័រទុយហ្គាល់និងអេស្ប៉ាញ៉ុលធ្លាប់មានការតាក់ទងនឹងកម្ពុជាតាំងពីរជ្ជកាលព្រះបាទអង្គចាន់ទី1ក្នុងបំណងផ្សាយគ្រឹះសាសនានិងធ្វើជំនួញព្រះសត្ថាព្រះអង្គទ្រង់សពរាជហឫទ័យណាស់នឹងជនជាតិព័រទុយហ្គាល់ម្នាក់ឈ្មោះថា Veloso និងជនជាតិអេស្ប៉ាញ៉ុលឈ្មោះថា Rich ព្រះអង្គទ្រង់បានលើកព្រះអង្គសត្រីមួយអង្គឲ្យធ្វើជាភរិយាដល់លោក Veloso និងលើក Rich ឲ្យធ្វើជាព្រះរាជអង្គរាជក្នុងសម័យដែលសៀមវាយលង្វែកជនទាំងនោះបានជួយយកអាសាប្រជារាស្ត្រខ្មែរក្នុងការទប់ទល់នឹងសៀមរហូតដល់សៀមចាប់ខ្លួនបានធ្វើជាឈ្លើយសឹកនាំយកទៅក្រុងអយុធ្យាបាត់ទៅក្នុងរជ្ជកាលព្រះបាទរាជាមារជើងព្រៃវេឡូសូនិងរីឈបានរួចពីកណ្ដាប់ដៃសៀមហើយបានចូលមកកម្ពុជាវិញមានថ្ងៃមួយដោយមានការវិវាទរវាងពួកខ្លួននិងពួកចិនវេឡូសូបានសុំជួលគាល់ព្រះរាជាដើម្បីធ្វើយុទ្ធកម្មទូមនោះនិងព្រះអង្គដែលមិនបើកឲ្យជួលគាល់តាមចិត្តខ្លួនវេឡូសូនិងរីឈនាំទៅហ៊ានទៅវាយប្រហារព្រះបរមរាជវាំងនៅស្រីសន្ធរក្នុងពេលនោះព្រះបាទរាមាជើងព្រៃក៏បានសោយទីវង្គត់ទៅចំណែកឯពួកបរទេសទាំងឡាយក៏បាននាំគ្នាចាកចេញពីប្រទេសកម្ពុជាឆ្ពោះទៅកាន់ចម្ប៉ាតុងកឹងរួចខ្លះក៏ត្រឡប់ទៅម៉ានីលវិញខ្លះក៏ត្រឡប់ទៅខាងឡាវជាដើមចំណែកឯលោកវេឡូសូនិងរីឈបានទៅដល់តុងកឹងក៏បានត្រឡប់មកខាងឡាវវិញ
នៅទីនោះវេឡូសូនឹងវិសបានជួបនឹងព្រះចៅពញាតុនដែលជាព្រះរាជបុត្រទី2នៃព្រះបាទសត្ថាហើយបានដឹងពីការសោយទីវង្គត់នៃព្រះសត្ថានិងព្រះបាទជ័យជេដ្ឋាហើយលោកវេឡូសូនឹងវិសក៏ទូលពញាពន់ពីព្រឹត្តិការណ៍ដែលទើបនឹងកន្លងទៅនៅកម្ពុជាហើយក៏ដង្ហែព្រះពញាតុនមកស្រីសន្ធរដើម្បីគ្រងរាជលោកព្រះអង្គទ្រង់បានគ្រងរាជហើយព្រះបាទពញាតុនបានតាំងលោកវេឡូសូធ្វើជាចៅហ្វាយខេត្តនៅបាភ្នំហើយលោករីសធ្វើជាចៅហ្វាយខេត្តនៅត្រាំងដោយអ្នកទាំងពីរនោះធ្លាប់មានថ្វីដៃក្នុងការបង្ក្រាបចាមនៅត្បូងឃ្មុំព្រះអង្គក៏បានចាត់ឲ្យពួកគេទៅបង្ក្រាបពួកចាមដែលប្រឆាំងនឹងពួកអេស្ប៉ាញ៉ុលតែវេឡូសូនិងរីសត្រូវបានពួកបះបោសម្លាប់បានទាំងពីរនាក់ដើម្បីសងសឹកជួសវេឡូសូនិងរីសព្រះរាជាទ្រង់ចេញបង្ក្រាបផ្ទាល់ព្រះអង្គតែពួកបះបោលបានធ្វើគុតព្រះអង្គទៅទៀតតពីព្រះបាទពញាតុនមកព្រះពញាអានដែលត្រូវជាព្រះពេតូឡារបស់ព្រះអង្គទ្រង់ឡើងគ្រងរាជបន្តកាលនោះមានការបះបោលបង្កឡើងដោយមានមេម្នាក់ឈ្មោះកែវដើម្បីបង្ក្រាបពួកទាំងនោះព្រះអង្គបានសុំជំនួយពីពួកអេស្ប៉ាញ៉ុលនៅម៉ាណីលតែនៅឆ្នាំ1600ព្រះអង្គត្រូវសគត់ក្នុងការឡោមព័ទ្ធស្ទាក់នៃពួកបះបោលចាប់តាំងពីនោះមកការតាក់ទងផ្លូវការរវាងកម្ពុជានិងពួកបច្ចឹមប្រទេសក៏ឈប់លែងមានតទៅទៀតតែនៅក្នុងសតវត្សទី17ជនអស់ទាំងនោះក៏ចេះតែចូលមកប្រទេសខ្មែរថែមទៀតដែរព្រះវិហារកាតូលិកនៅពញាឮបានកើតឡើងតាំងពីសម័យនោះបានអត្តបទនេះក៏សូមស្លេះតែត្រឹមនេះហើយយើងនឹងបន្តចូលសម័យកាលបន្តទៀតតែយើងនិយាយអំពីព្រះបាទសីស្រូយ៉ាវពណ៌និងព្រះបាទជ័យជេដ្ឋាទី2ដែលធ្វើឲ្យព្រៃនគរបានទៅយួនដូច្នេះសូមអរគុណពុកម៉ែបងប្អូនដែលបានតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ហើយក៏សូមមេត្តាខន្តីអភ័យទោសបើសិនជាមានកំហុសឆ្គងនៅក្នុងការអធិប្បាយជាចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនឲ្យប្រកបការងារឲ្យបានសម្រេចដូចបំណងជាពិសេសធ្វើដំណើរទៅទីណាប្រកបដោយសុវត្ថិភាពគ្រប់ទីកន្លែងហើយសូមជូនពរដល់ពុកម៉ែបងប្អូនសូមឲ្យមានសុខភាពល្អគ្រប់ពេលវេលាពីខ្ញុំបាទសូមអរគុណនិងសូមគោរពលា